ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរីអេកសិនការប្រកួតដៅដៅហុយហុយការប្រយុទ្ធមិញនេះបាទយើងនិយាយទៅបេក្ខភាពលំដាប់A ថៃទាំងពីរនេះសុទ្ធសឹងតែជាដៃគូចាស់របស់យើងបាទដោយម្នាក់ធ្លាប់ជួបឃីមឌីណានៅវគ្គប្រៃព្រាត់ដដាមានដៃមាសស៊ីហ្គេមម្នាក់ទៀតធ្លាប់ជួបបងឆៅបាទយេងឌីណាការប្រកួតយុគមិញនេះអូយបងប្អូនបើនិយាយរឿងឈាម បងប្អូនមើលវីដេអូនោះដឹងហើយបែកបែកឡើងលូលូទៅហ្នឹងបាទហើយឈាមឡើងហូរចូលខ្លួនតែម្ដងភេទតាមយុគមិញនេះចង់ដឹងថាការប្រកួតមួយនេះស្វិតស្វែងដល់ប៉ុណ្ណាហើយឈាមអីក៏ឈាមយ៉ាងនេះតោះកុំឲ្យខាត់ពេលវេលាយូរបន្តមកតាមដានការប្រកួតទាំងស្រុងយុគមិញជាមួយខ្ញុំបាទអរគុណនេះបាទឥឡូវនេះការប្រកួតចាប់ផ្ដើមអាញាកណ្ដាលកំពុងតែជូតបាទទឹកលើអ្នកទាំងពីរប្រិយមិត្តយ៉ាងម៉េចដែរបន្តពីបានទស្សនាគូឯក បាទរបស់គេណាហើយបើយើងចលេងទៅមើលគូឯកបើយើងមួយចំនួនគឺថាដែរបាទចុចចុចអញ្ចឹងទៅអញ្ចឹងនេះជាការប្រកួតយុគមិញប្រិយមិត្តហើយភីតដាំបៃក៏លូលូដែរបងបាទនៅថ្ងាស់គៀនថាជួយនេះមិញឡកហត់ហត់បាទអញ្ចឹងអរគុណទៅដល់ពុកម៉ែបងប្អូនអ្នកដែលបានតាមដានវីដេអូនេះតាំងដល់រហូតដល់ចប់ផងដែរ